សម្ដីជាអាវុធ5យ៉ាងកុំនយាយប្រមានអតិពលអាចធ្វើឲ្យសត្រូវពិបាកចិត្តដោយស្លាប់ទាំងរួរអត្ថបទនៅមកជួនដោយកេះហាក់ទំព័រក្នុងស្រុក នេះជាពីសម្ដី5យ៉ាងប្រសិនបើមិនចាំបាច់គុំនិយាយដាក់មនុស្សស្រីព្រោះវាជាអាវុធកំណែតដែលអាចបណ្ដាលឲ្យសត្រីពិបាកចិត្តខ្លាំង1អត្ថាធិប្បាយលឺរូបរាងការអត្ថាធិប្បាយលឺស័ករូបរាងកម្ពស់និងពណ៌សបែករបស់សត្រីតាំងពីកុមារភាពឬពេញវ័យគឺជាបំរាមហាមដាច់ខាតមូលហេតុដោយសារតែនៅពេលដែលមនុស្សស្រីធំឡើងនាងនឹងមានអារម្មណ៍ថាបាត់បង់ទំនុកចិត្តព្រោះតែសង្គមបានប្រព្រឹត្តទង្វើបែបនេះចំពោះនាងជាពិសេសរីកុនចំពោះរូបរាងរបស់នាងតែម្ដង2ត្រូវបានគេ សម្បត្តិខសោយច ო ចាំថានេរីនេរីមិនត្រូវការឲ្យនោណាមណែមកកំណត់ថានាងជាស្រ្តីដែលទន់ខសោយនោះទេផ្ទុយទៅវិញស្រ្តីគឺជាមនុស្សខាងមណែដែលយកឈ្នះទៅលើឧបសគ្គជារៀងរាល់ថ្ងៃដើម្បីសម្រេចក្ដីសុបិនរបស់ពួកគេមនុស្សស្រីមិនមែនកើតមកដើម្បីទន់ខសោយក្រំតែពឹងផ្អែកទៅលើបរាស់នោះទេស្រ្តីពិតជាអាចធ្វើអ្វីបានអស្ចារ្យជាងមនុស្សកាត់ទៅទៀត៣កំហុសទាំងអស់ត្រូវបានសម្បត្តិថាស្រ្តីជាអ្នកខបរាជជាចរានតាំងតែធ្វើខ្លួនដូចជាអ្នកពូកែហើយសម្ដែងអាកា មើងមនុស្សស្រីជាឧទាហរណ៍ប្រសិនបើបរៈធ្វើខុសដូចគ្នាប៉ុន្តែបរៈមិនចាំងទៅទទួលខុសត្រូវឬទទួលយកទេដែលគ្រាន់តែគិតថាជាអបតវៈហ่าតែប៉ុណ្ណោះរហូតដល់ពេលស្ត្រីស្ដីបន្តុរួយក៏សន្និដ្ឋានដែរស្វ័យប្រវត្តិថាមនុស្សស្រីគឺបែបនេះមិនគួរធ្វើអ្វីឡើយ៤ហាក់ឲ្យបានមិនមានគុណសមនេះជាសំណួរដល់ឆ្លើយណាស់ដោយដែលបានដឹងមនុស្សទូទៅជាច្រើននៅពេលដែលឃើញមនុស្សស្រីដែលមានភាពតាក់ទាញមានការងារមានស្ថេរភាពតែមិនឃើញមាននរណាម្នាក់នៅក្បែរពួកគេនឹងឆ្ងោលព្រ្លៀមព្រ្លៀមថា អ្វីបានជានាងអាយកាប៉ុន្តែតែគេធ្លាប់គិតទេថានារីម្នាក់នេះបានរងទុក្ខចរានមិនចង់នៅជាមួយនឹងអ្នកណាទេប្រហែលជានាងឧទ្ទិសដល់អាជីពរបស់នាងឬប្រហែលជានាងពេញចិត្តនឹងជីវិតរបស់នាងចង់មានជីវិតនៅល ියу នេះហើយមិនចង់ផ្លាស់ប្ដូរ5តារៀបការនៅពេលណាប្រសិនបើតែយើងរៀបការនៅពេលណាគឺជាសំណួរដែលមិនច្បាស់លាស់សម្រាប់អ្នកនៅល ියу ប៉ុន្តែបើយើងសួរថាតើយើងនឹងរៀបការនៅពេលណាគឺជាសំណួរដែលមិនស្មុកស្មាញសម្រាប់អ្នកដែលកំពុងមានស្នេហាសម្រាប់អ្នកដែលកំពុងមាន ហើយថ្ងៃសប្តាហ៍ថ្ងៃនេះមាននរិទ្ធចរាចរណ៍ដែលមិនចង់រៀបការឬប្រហែលជាពួកគេចង់ស្គាល់មនុស្សដែលខ្លួនចង់រៀបការនៅថ្ងៃអនាគត